Hello សួស្តីប្រិយមិត្តអរគ្នាស្វាគមន៍មកកាន់វីដេអូ Wii Free Game យើងត្រឡប់មកជាមួយវីដេអូ Mobile Legends អញ្ចឹងនៅក្នុងថ្ងៃនេះ Xbox បានចេញ skin ថ្មីហើយអ្នកទាំងអស់គ្នាអញ្ចឹងដល់ពេលវេលាដែលយើងត្រូវទិញឲ្យព្រោះ skin Xbox ស្អាតណាស់ម្ដងនេះខ្ញុំនិយាយមែនគឺ skin អ្នកផំតូអ្នកផំតូ skin អ្នកច្រែម៉ូតូម៉ូតូ Tripper អញ្ចឹងតោះឥឡូវយើងមកខាត់ពេលយើងចូលទៅមើល skin ថ្មីហ្នឹងខ្ញុំធានាថាស្អាតបង skin ហ្នឹងអូខេនេះ skin ហ្នឹងហើយSet me on fire and I'll blaze through the battle. Skin នេះវាថាដូចមានសិមាំងដូចម៉ូតូដែរហើយខ្ញុំមើលអត់ដឹងហ្នឹង Hero នេះគឺអា skin ហ្នឹងគឺពាក់មួកសុវត្ថិភាព Skin របស់ដងហ្នឹងគឺអត់មានមួកសុវត្ថិភាពទេដៃជើងអានេះលេងពណ៌បៃតងចឹងស្អាតដូចសក់ក្រហមមើលទៅណាឆ្លោះហ្មងបាទយើងអាពីមុនអានេះអត់មានមួកសុវត្ថិភាពទេអ្នកតោះឃើញអត់អ្នកសេរីមុនហ្នឹងចឹងអា skin ថ្មីនេះគឺមានមួកសុវត្ថិភាពជើងវាមិនពាក់ហ្មងអញ្ចឹង419ពេជ្រខ្ញុំដាក់ចុះតម្លៃ50ពេជ្រវាសល់364អូខេ yes បាន skin ថ្មីហើយតោះឥឡូវយើងចូលទៅលេង classic អ្នកថងនេះអាចលេង rank បានព្រោះ Xbox 100វាអញជួនតាន់បានលេងម្ដងហ្មង hero នឹងគេពេញនិយម ban ទាំងអស់ខ្ញុំធ្វើមិនខ្មិចយើងទៅលើយើងទៅលេង classic ទាំងអស់គ្នាអានេះចាញ់ style គឺប៉ុន Merry Christmas មកអែមនេះនិយាយទៅគេអាប់ដេតមកអែមហ្មងឥឡូវខ្ញុំចង់ថាខ្ញុំចូលចិត្តពេលដែលគេអាប់ដេតរបស់ថ្មីថ្មីដាក់ថ្មីថ្មីគឺយើងមានអារម្មណ៍ថាលេងវាសប្បាយហ្មងខ្ញុំមាន skin ផងនេះ Semi on fire and a blaze through the battle skin ទី1 skin ទី2គឺ skin starlight យាឥឡូវមានមក play ណាតែថាពិតគេ free ឲ្យតែអា skin ទី2ហ្នឹងឲ្យទៅចូល rank ហ្មងបើបើកក្បាលមកដឹងអា ban Xbox ឲ្យហ្នឹងតោះតែយើង ban ណា ban អីយ៉ាងទៅយើងមានឱកាសបានលេងហើយយើងបែនតែមិនសួរធីមយើងជេរទេតែវាអញ្ចឹងវេលកមទូម៉ូបលលេជិនតែ maps អាចហ៎ឡូយណា5 seconds till the enemy reaches the battlefield smash them គេមកតែទឹកគេចាំ map ថ្មីមួយទៀតហើយតែឡូយណាទៀត map ហ្នឹងរៀង QQ ខ្ញុំជឿតែអ្នកថោកនេះធ្លាប់ឃើញគេផ្សាយតែវាអត់ទាន់ចេញគោលគេចេញក្នុង server advanced server អញ្ចឹងណាតែស្បែកជើងឲ្យដើរលឿនតិចចុះណាត់លៀនហ្នឹង Initiate retreat អូជួមកដល់អូយដាមកឡើយចុះណាត់លៀនចាំតោមែន What a stupid thing អូយអូយអូយជុលបែរដៃមកស្លាប់ហ្នឹងស្លាប់ហ្នឹងស្លាប់ហ៎អូយឈូដេញវាយងាប់ហ៎ So what are you looking at? I'm more complete than you. យោបោះពេលនេះទៀតស្លាប់ទី2នេះអីយ៉ាអីយ៉ាតបឃីលអើអើពេលនេះយកឃីលអីណាស្អីបានដល់បោះឃីលវិញលេលើលេលើអញ្ចឹងណាតាលី Am I scary? Don't worry. បាននេះឥឡូវមាន2ឯងវាយចង់វាក់ហូតតើមកក្រោកឡាយតិចយកបបោលចូលដាក់ម្ដុំមកយកបបាក់តិចអ្នកថោះនេះលេងប៉ាជូវាតតស្តាន់អីបង I'm super happy with my cyber body មកហើយមកហើយពេលនេះចាំហើយមកឡើយ
យេចូលតាចូលគប់ហើយចេះតែមកចាក់នេះមកនេះមែននេះដាក់ហើយអាយ៉ាដាក់ហើយចេះសោតណាយ៉ាវាយវាយទៅរ៉េវាយទៅរ៉េ initiate retreat ចូលវាយនេះអត់ជួយវាយឯងទេវាយមិនតិចដាច់ទេនេះយកបើទេមែនទេនោះបើកុំអេ my scary នោះបើកុំមាន don't worry I'm just a kid អត់ទូលេហ៊ានមកងាប់ពីរដងឲ្យបាត់មុខកាឈូបាត់មុខកាឈូឲ្យឃើញមកហើយទៅមកទៀតហើយចេះតទៅមែនតទៅមែនបើងាប់ទៀតហើយនេះងាប់ទៀតហើយនេះTechnology. អូ ងប់ ប្រោយ ងប់ ញ៉ាំ ប្រោយ អេ អេ You have been slain. អេ I know. ពីញុំវាបំស៊ី អបំ អបំស៊ី អាទូរ៉េន នោះបំស៊ី អេ ណា អេ សោជាមកដល់ បង អេ ចាប់ បង Am I scary? My one. Don't worry. My one. I'm just a kid. មកតាងប់មួយមែន I have been slain.តែយ៉ាងណាមកមួយមែនខ្ញុំទៅកាក់ពួកនោះសិនេះពួកនោះសិខ្ញុំទៅកាក់ពួកនោះសិនអីទៅវ៉ាយោតាណាបាត់ហើយនេះហ្គតនេះហ្គតនេះហ្គតនេះញ៉ោបាក់កមួយលបះជាចង្កាងហ្គតហើយអាយ៉ាទៅស៊ីណាតាលីមកណាតាលីទៅទៀតទីពេលនេះអែមហ៎អត់ឯងទៅឯងប្រូទៅឯងខ្ញុំទៅឯងខ្ញុំរៃវល់ទៅវល់ហើយចាជួយគាត់ងប់ Hoopa nothing can ever heal me from the wounds of disaster មកមិនបានមកជួយផងមកបាត់តាមមកវិញ Mega kill ស៊ីមិនណាស្លាប់តែជួយនេះគៀនហ្នឹងចូលគ្នានឹងរបស់អូយមកមែនអាប់កាច់យកអើយហេ Happy with my cyborg body ដាក់មកដាក់មកអឺនេះនេះនេះចាក់ជាប់ហើយស៊ីបណានេះសំត្រានេះ You have seen an enemy ស្លាប់ Your team destroyed a turret ចាអូយអើយងាប់រោយ You have been slain I will អាប់កាច់យកជួយឌឺអីវិញទៀតងាប់ពីដងរោយអឺផែននេះទៅហើយស៊ីវណានាអេអូខេណាឃើញស៊ីវណានៅវាយមិញសោះ Your team destroyed a turret. Why should I care for anyone else? ហើយចូលហ្គេមជឿសោះ Our turret has been destroyed. ឡោតឡោតឡោតហើយក្រីទៅងាប់ណាតោះតោះតោះហ្វេននេះយើងពីរនាក់ពីរនាក់អូនសំឡាញ់តោះ Launch attack. ងាប់ពីរដងហើយខ្ញុំហ្វេននេះអេមែនឡើងហ្គេមនេះAn ally has slain the turret. ទីឡើងមិន 8-9 kill 10 kill ហើយ យកសាត់វាសាត់វាលួចសាត់វាខ្ទេចលួចឲ្យតក្រទីម្នាក់ទៀតអូនអើយមកទៅហើយមកទៅហើយអ៊ុយស្អុយមកគួងឯងមកគួងឯងឡាយ៉ាគួងយ៉ាអីស្លាប់ស្លាប់ចាជឿមកទៀតខ្ញុំយកមកឲ្យសាវាអាកានេះនៅឆ្ងាយវាតិច Request backup. Let's go វាតិច Fire! Let's turn up the ឌឺទៀតដល់ Fantasy មក Fantasy ដាក់មកហើយ
ហ្វេនីមិនដាក់ទៅជួយហី What the fuck An ally What? Has been slain You have been slain Monster kill មកហ្វេនីលេមកធ្វើស៊ីអីអីឈរតែមិនដឹងអត់យល់ទេអ្នកតោះនេះសាមហ្មងទៅចាប់ឈរអាឈូវាយយើងហ្មងវាផងអផងស៊ីអាឈូចង្រៃយោអូឈប់ចាញ់បោកវាអើយវើយហ្វេនីហ្វីលីពីននេះកុំអូឥណ្ឌូនេស៊ីនេះកុំជឿទុកចិត្តវាសោះវាកោយើងអើLap. Legendary. Lap. Yeah, មកទៀត Đây là nick chơi hay hong luôn mà. Ngay phong ấy nè. Rốt tận nè. Thôi rốt tận nè, chó lên nè. Thoải mái ấy bóng khlang nè, nè thong ấy ơi. Ôi. Quên đi xi mẹ xi bán crop phong. Mà chứ đã vô rồi màn chèng à. Đã có.ណាតលីមកទៀតហើយអូដកជាមួយតាក់ណាតលីឡាប់ទៀងទៀងកោតអាកោតអាចជួយចាត់ការដែរបងញ៉ាត់តិច I'm super your team why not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  initiate retreat តើតើអើខ្ញុំWhat are you looking at? I'm going to bomb Wendy ấy nè. Ê trời, nó bắn từ khang khỏi đây. Nó ta mai sắt nó khang rồi. An ally has slain the turtle. Technology. Bắn nó sắt nó chui đã chiếm. Yeah. Bomb Wendy ấy nè. Your team destroyed a turret. Shut down. Ngó bạn.ថយណាតលីមែនក្នុងនេះយ៉ាស់ណានេះស្លាប់ហ្នឹងងាប់ហ្នឹងងាប់ហ្នឹងគេនៅពៀបងតាណាអញ្ចឹងជួយគេជួយគេ Let's turn up the ណែបាត់ដល់ណោរថេតមកអេមកខ້ອຍវិញអើច្រឡំ Why all the way meWhy all the way me? What are you looking at? I'm not playing with you. Playing ngop rồi chứ. Chơi với xưa mấy ba mới ngop luôn chứ. Cái tan rồi bây giờ cái lang rồi. What a stupid thing. Trời mà mình nhanh tan mà. Am I scary? Mà tính slap chiêu. Don't worry. Anh đang về lang chiêu mà chờ. Còn mà chú toàn ngop tiếtว่าชูไปตอดยังงอเทียดเดี๋ยวเบียร์นั่งไปสลับออกมวยงอแฟนไอ้ปีดอมเออเตาเทียดนะกระรีมาเทียดเออกระรังเตาไปเทียดเออเอาใบเนี้ยมาเพลทเฮ้ยได้เลยบึ้งเบิร์ดเลยบึ้งเบิร์ดซะหน่อยเออดิมาเลยได้เนี่ยใช่ได้ใบเนี้ยใบเนี้ยได้เนี่ยของซีต้องอ้อมแมนអាសាក់ក៏បាក់ដេញវាយដល់នេះ What a stupid thing
តែចាំតិចមកហើយមកហើយនេះចំណៃខ្ញុំមកហើយចំណៃចំណៃមកហើយអត់ងាប់ហើយស្លាប់ហើយស្លាប់វិញហើយនោះងាប់វិញហើយngop vay ai our turret is under attack why should I care for anyone lap ne oi mae ngop nak trong tia mong ngop nak trong tia mong our turret has been destroyed your team destroyed a turret pua pu cho la phai da phai a lai chan rồi và nó bắn sớm bắn mấy vậy đây chứ cái đứa mới tiếp cái đứa mới tiếp ây da thôi nát liếm áp này ơ ngó quá chừng à chú bắt tiếp này chú bắt tiếp này ư mà chơi gì mà nè chả đi pẹ ly mấy ngó mày à nó pẹ ly chỉ bớt mấy lo lo tỏ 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 lo mà fire turn up the heat. Rồi lót đó. Rồi lót bay thở tiếp không đã chiến vào cho. Ai? Nothing can ever heal me from the wounds of an ally has been. Mà cô đó sợ chứ mày. Initiate retreat. Trời má ơi, con xin nó bắn bay vậy. Chỗ lót quay. Ừ, quay đi xí. Quay ơ, double kill. À. À, to. Triple kill. Bỏ phải này vô đây. Chà bỏ. Tao rải bỏ đi nha. Rải bỏ đi nha bro. Rải bỏ, mau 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 mau. Mau đây lại, tụi bạn mau đây lại. Yeah, ghê. Yeah, rải bỏ đi nha, đây kia. Don't worry. I'm just a kid. Tao tao tao. เดี๋ยวไปนี่คลั่งจังงบบูทา nothing can ever heal me from the wounds of disaster ว้าปะ shut down fire ต่อยต่อมาติดเลยนะว่าว่าถึงว่าถึงอ้อนเนี่ยร้องเนี่ยเหมือนถึงว่าถึงอ้อนเหมือนเนี่ย your team destroyed a turret ตามมาชูซะไอ้ไฟไอ้งอจะโดนบุ้ยไอ้ไฟไอ้งอจะโดนนะได้ปะเนี่ยก่อนมาใครนะล้างเชี่ยวไปล้างพร้อมยุบไหมเมกะคิลด่าไปเนี่ยหน่อยด่าไอ้ไอ้สีอาลิงไฟนี่ช่วยทริปเปอร์เคลียร์นะเนี่ยทริปเปอร์เคลียร์อุ้มบีบานย่ำเยี่ยมไปฟีเนี่ยจะคอยไหมเนี่ยVictory. Ích bóc ở clang phải đi có clang. Mà skin nó sạch men. 4.6. Skin nó lôi vậy đó, vậy trong cái skin nó sạch mà. Fanny 7-10 kia ព្រះជាម្ចាស់. Clang មកលេ. 7-10 kia. Okay. អូខេអញ្ចឹងអរគុណសម្រាប់ការតាមដានទស្សនាជាមួយនឹងវីដេអូ skin ថ្មីរបស់ Xbox តាអ្នកអស់គ្នាយល់ឬមិនដែរជាមួយ skin ហ្នឹង Moto Tripper បាន skin អ្នក
អ្នកច្រើនតូហើយបើអ្នកថោះនេះចង់ទិញជាមួយ skin ហ្នឹងអាចបុកពេចតាមរយៈ Coda Shop ខ្ញុំមាន link នៅខាងក្រោមជូនអ្នកថោះនេះអញ្ចឹងចូលទៅតាម link ហ្នឹងទៅអាចទិញពេចនៅក្នុង Coda នៅក្នុង Mobile Legends តាមរយៈ Coda Shop ហ្នឹងគឺងាយនឹងរហ័សតាន់ចិត្តអូខេអញ្ចឹងពីខ្ញុំបាទពីប្រកាសសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ